សូមអនុញ្ញាតគោរពបាននឹងជម្រាបសួរប្រិយមិត្តអ្នកតាមដានការផ្សាយផ្ទាល់របស់ក្រុមការងារ Positive TV និង Positive Media បាទនៅវេលាម៉ោង 5:00 និង27នាទីល្ងាចថ្ងៃទី14ខែកក្កដាឆ្នាំ2021នេះក្រុមការងារកំពុងស្ថិតនៅតាមមណ្ឌលផ្លប់បេតុងក្នុងភូមិកកាសង្កាត់រកាទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញមុននេះបន្តិចមានករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តភ្លបបាទដឹកទំនិញមួយគ្រឿងគឺបានបុករមាក់បណ្ដាលឲ្យខ្ទាតវាធ្លាក់ចូលបាទនឹងបាទប្រឡាយទឹកតែម្ដងហើយនេះគឺជាទិដ្ឋភាពបាទរួមនៃក្រុមការងារ Positive TVនិងប៉ុស្តិ៍ទូរទស្សន៍កំពុងតែផ្ដិតយកភាពបាទផ្ទាល់នៅចំណុចទីតាំងនៃកន្លែងកើតហេតុខាងលើនោះតែម្ដងបាទប្រិមិត្តហើយម៉ូតូគឺនៅខាងក្រោមនិងរថយន្តតែម្ដងព្រឹកសំណាងតែប្រិមិត្តគាត់ជាសំណាងមែនទែនដែលបាទអ្នកបើរមាក់គឺអត់មាននៅក្នុងថ្នាក់អ្វីបាទគឺក្នុងថ្នាក់អ្វីប្រិមិត្តបាទគឺក្នុងថ្នាក់អ្វីគឺរងការខូចខាតបាទតែសម្ភារៈតើរងការខូចខាតសម្ភារៈនេះប្រិមិត្តនេះបាទគឺបុករមាក់បណ្ដាលលើផ្ងាជើងបាទអរិមនេះគឺបុករមាក់ហ្នឹងគឺដាច់បាទដាច់កង់ដែរគេតាមតែម្ដងហើយម៉ូតូក៏អូសបាទអូសទៅមុខជាង10ម៉ែត្រទើបធ្លាក់បាល់ហ្នឹងគឺធ្លាក់បាល់ហើយនេះគឺជាបទរភាពបាទរួមបាទក្រុមការងារ Fosu TV និង Fosu Media កំពុងតែអត់ទៅយករូបភាពបាទផ្ទាល់ជួបប្រិមត្តអតនាហើយសូមបញ្ជាក់ថាគឺទីតាំងលក្ខណៈលើស្ថិតនៅតាមម្ដងផ្លូវបាទតាមរ៉ែផ្លូវបេតុងខាងលិចអំពោះកកាបាទសង្កាត់កកាទី2ខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញតរឡងប្រិមត្តនេះគឺម៉ូតូបាទគឺនៅខាងមុខបាទនឹងរថយន្តតែម្ដងប្រិមត្តនេះគឺម៉ូតូនៅខាងមុខរថយន្តតែម្ដងនេះអូបាទប្រិមត្តនេះបាទសំណាងប្រិមត្តសំណាងមែនទែនដែលបាទគឺម៉ូតូបាទនៅខាងមុខរថយន្តតែម្ដងនេះបាទជនខាងលើប្រភេទភ្លុកដល់ក្នុងនេះបាទគឺពាក់ស្លាកលេខភ្នំពេញ 3E6281 បាទភ្នំពេញ 3E6281 ហើយម៉ូតូដែលនៅខាងក្រោមនឹងរថយន្តបាទនេះខាងមុខគឺប្រភេទបាទមើលស្គាល់ហើយមើលស្គាល់ទេបាទប្រហែលជា V3 ម្ដងទេបាទហើយ V3 ម្ដងទេបាទគឺនៅខាងក្រោមបាទនឹងរថយន្តតែម្ដងបាទព្រមនេះបាទឃើញហើយបាទគឺម៉ូតូនៅខាងក្រោមនឹងរថយន្តតែម្ដងហើយនេះគឺជាទិដ្ឋភាពបាទរួមតែក្រុមការងារកំពុងសិក្សាបាទផ្សាយបន្តផ្ទាល់ជូនប្រិមត្តបាទទស្សនាបាទប្រិមត្តនេះបាទបាទប្រិមត្តគឺហេតុការណ៍លើផងដែរគឺបាទពុំបង្កអ្នករបួសទេប្រិមត្តគឺរងការធ្វើខាតបាទសម្រាប់ទេហើយនេះគឺជាទស្សនវិជ្ជបាទរួមឯក្រុមការងារកំពុងតែធ្វើការបាទផ្សាយបន្តផ្ទាល់បាទជួយប្រិមត្តបាទទស្សនាដល់ចំណុចទីតាំងបាទនៃកន្លែងកាហែតែម្ដងបាទប្រិមត្តបាទនេះបាទបាទប្រិមត្តឃើញហើយបាទនេះគឺជារមាក់ម៉ូតូបាទបាទប្រិមត្តនេះគឺជាបទរភាពបាទរួមតែក្រុមការងារកំពុងធ្វើការបាទផ្សាយបន្តផ្ទាល់នៅចំណុចទីតាំងនៃកន្លែងកាហែតលើតែម្ដងបាទគឺករណីគ្រោះថ្នាក់បាទចរាចរណ៍
បាទរវាងបាទរថយន្តភ្លុបដឹកតំណែង5តោនធំធំគឺបាទបុកបាទជាមួយរ៉ឺម៉កបាទបុកជាមួយរ៉ឺម៉កបណ្ដាលឲ្យដាច់រ៉ឺម៉កហ្នឹងគឺដាច់ចេញពីគ្នាតែម្ដងទាំងម៉ូតូទាំងរ៉ឺម៉កម៉ូតូក៏ខ្ទាតមកជាប់នឹងកង់រថយន្តបាទកង់រថយន្តបាទនេះក៏ជាស្រ័យនៅខាងក្រោមរថយន្តផ្នែកខាងមុខបាទជាស្រ័យប្រិមត្តនៅខាងផ្នែកខាងក្រោមនៃរថយន្តផ្នែកខាងមុខប្រិមត្តនេះបាទឃើញហើយនេះបាទបាទគឺគៀបបាទនេះប្រិមត្តនេះគឺនៅខាងមុខតែម្ដងប្រិមត្តបាទនេះឃើញហើយគឺឲ្យសំណាមមែនទែននៅពុំបង្កមានអរររបួសហើយនោះគឺជាបាទរ៉ឺម៉កខាងលើបាទរ៉ឺម៉កខាងលើដែលបាទតាប្រិមត្តនេះបាទនេះបាទបាទនេះគឺម៉កគឺដាច់បាទដាច់កតុយបាទគឺដាច់គឺយើងដាច់ជាងគ្នាតែម្ដងប្រិមត្តគឺដាច់ជាងគ្នាតែម្ដងហើយនេះគឺជាបទរភាពបាទរួមនៃក្រុមការងារកំពុងធ្វើការបាទផ្សាយបន្តផ្ទាល់ជូនប្រិមត្តបាទទស្សនានៅចំណុចបាទទីតាំងនៃបាទកន្លែងកហើយតែម្ដងបាទមានបានយកជាមួយនេះបងគឺចាក់រត់ណាបងគាត់ដល់ណាគាត់ណាបាទនេះគឺជាបទរភាពបាទរួមរបស់ក្រុមការងារកំពុងតែធ្វើការបាទផ្សាយបន្តផ្ទាល់ជូនប្រិមិត្តបាទទស្សនានៅចំណុចទីតាំងបាទនៃកន្លែងកហើយកលឿនតែម្ដងប្រិមិត្តសូមជាឥឡូវបាទគឺទីតាំងខាងលើស្ថិតនៅខាងលិចចំពោះអាការ2នៅសង្កាត់អាការទី2ខណ្ឌនៅពោធិ៍សែនជ័យបាទរាជធានីភ្នំពេញបាទម្ដងបាទដល់ស្រ័យដែរដល់ចេតនាបាទខ្វះខាតអីណាបានហ្នឹងគាត់ខូចខាតជាងរបស់ខ្ញុំអាហ្នឹងយើងគិតតាមនឹងខ្ញុំគាត់អត់លេចលៀនខ្ញុំតាមគាត់ប្រមាណបាទខ្ញុំមកមកវិញខ្ញុំមកវិជ្ជាបាទបើមកជួបបាទតែទីគ្នាចាបាទបញ្ចាស់ទីគ្នាបាទអរគុណបងបាទប្រិមត្តអតិថិជនបាទគឺឥឡូវខាងតកងឡានបងបានបញ្ជាក់សួរគាត់ថាខាងតកងឡានបងបងបានជួបតកងឡានហើយគាត់មានថាមិនអីទេដល់ទៅគាត់អត់ទាន់ដល់និយាយគ្នាណាបាទប្រិមត្តអតិថិជនបាទគឺនៅបងប្អូនបាទនេះគឺជាប្រតិភពអរគុណណាទៅសូមចៅបាទនេះគឺជាប្រតិភពបាទរួមមកក្នុងការងារកំពុងធ្វើការបាទផ្សាយបន្តផ្ទាល់ជួបប្រិមត្តបាទទស្សនានៅចំណុចទីតាំងបាទនៃកន្លែងកហើយតែម្ដងមកឃើញប្រិមត្តនេះបាទនិយាយមិនត្រូវបាទនិយាយប្រិមត្តនេះគឺដាច់ប្រិមត្តគឺបាទគឺដាច់បាទគឺដាច់រមាក់ហ្នឹងគឺចេញពីកង់បាទចេញពីកង់របស់ប្រិមត្តគឺចេញពីកង់តែម្ដងបាទនេះបាទគឺបុកយ៉ាងពេញហ្នឹងតែប្រិមត្តបុកយ៉ាងពេញហ្នឹងតែម្ដងហើយនេះគឺជាតួរមាក់បាទនេះគឺជាតួរមាក់ប្រិមត្តណាគឺជាតួរមាក់បាទគឺដាច់ទៀតតែម្ដងចំណាយម៉ូតូបាទចំណាយម៉ូតូរបស់អូរមាក់ហ្នឹងគឺម៉ូតូដែលអូរមាក់ហ្នឹងគឺបញ្ហាដែរបាទអូទៅខាងមុខរថយន្តបាទនៅជាប់ផ្នែកខាងមុខរថយន្តឯណោះបាទនេះគឺជាបទរភាពបាទរួមនៃក្រុមការងារផុសទូធីវីនិងផុសទូមេកំពុងតែបំដាត់យករថភាពផ្ទាល់បាទប្រិមត្តនេះហើយបាទហើយតាមពព័រមានហ្នឹងគឺបាទគឺខាងពីគីរម៉ល់ខាងម៉ូតូគឺគាត់បើកបោបញ្ច្រាស់ទៅគ្នាប្រិមត្តគឺខាងគាត់បើកបោបញ្ច្រាស់ទៅគ្នាបាទប្រិមត្តនេះបាទហើយនេះគឺជាបទរភាពបាទរួមនៃក្រុមការងារកំពុងតែធ្វើការផ្សាយបន្តផ្ទាល់ជូនប្រិមត្តបាទទស្សនាបាទព្រះសំណាមមែនទេរថយន្តគ្លុបកាលូនេះបាទគឺពាក់ស្រាលេភ្នំពេញ 3E
6281បាទ 3E6281 ហើយហេតុការសំណាមែនទែនដែលពូមកបង្កនៅណានរត់ពូភ័យមិននេះបាទគឺបាទបុកហើយក៏រៀងចង្កូតមកធ្លាក់ហ្នឹងបន្លាយដែលនៅអមនឹងចន្លោះផ្លូវវិតុងខាងលើហ្នឹងតែម្ដងបាទហើយម៉ូតូគឺនៅគៀបជាប់បាទនៅគៀបជាប់នឹងខាងមុខកង់រថយន្តនៅខាងមុខនឹងបាទរថយន្តភ័យមិននេះឃើញហើយនេះគឺជាម៉ូតូបាទនៅគៀបជាប់នឹងខាងមុខរថយន្តតែម្ដងបាទទីតាំងខាងលើស្ថិតនៅតាម100ផ្លូវវិតុងស្រោតផ្លូវរថភ្លើងខាងលិចនឹងប៉ុស្តិ៍កាទី2សង្កាត់កាកាទី2ខណ្ឌពូសែនជ័យរាជធានីភ្នំពេញបាទក្រុមការងារ Fox News TV ទូរទស្សន៍ Fox News Media កំពុងតែបាទផ្ដិតយកបាទរូបភាពបាទផ្ទាល់ជូនប្រិមត្តបាទទស្សនានៅចំណុចទីតាំងបាទនៃកន្លែងកាហាកន្លែងនេះតែដល់ប្រិមត្តឃើញហើយនេះបាទបាទគឺធ្វើដំណើរបញ្ច្រាស់ទីនេះប្រិមត្តគឺធ្វើដំណើរបញ្ច្រាស់ទីនេះតាមបណ្ដាលបុកបាទយ៉ាងពេញទំហងតែម្ដងប្រិមត្តបាទគឺបុកយ៉ាងពេញទំហងតែម្ដងបាទបាទហើយហេតុការណ៍ផងដែរគឺសំណាមមិនមែនតែប្រិមត្តគឺសំណាងដែលពុំបង្កឲ្យមានរបួសទេប្រិមត្តគឺពុំបង្កឲ្យរបួសទេគឺរងការខូចខាតបាទតែសម្ភារៈទេប្រិមត្តដល់គ្រោះការខាតសម្ភារៈទេបាទហើយក៏សូមបាទមេត្តាបាទសូមជួយចែករំលែកបន្តផងក៏សូមមេត្តាគ្រប់បាទនឹងក៏ដូចជាបាទបាទចារាចរទាំងអស់គ្នាប្រិមត្តបាទនេះបាទនេះក្នុងបន្លាយទាំងអស់ប្រិមត្តក្នុងបន្លាយតែម្ដងបាទនេះបាទបាទព្រះសំណាងមែនទែនបាទបាទព្រះមិត្តបាទបាទទីតាំងខាងលើព្រះមិត្តនេះគឺស្ថិតនៅតាម100ផ្លូវបេតុងខាងលិចប៉ុស្តិ៍កាទី2បាទឥឡូវគឺមេឃបាទកំពុងតែបន្តការធ្លាក់ភ្លៀងទៅហើយព្រះមិត្តនោះគឺមេឃបាទបន្តការធ្លាក់ភ្លៀងទៀតហើយហើយនេះគឺជាទិដ្ឋភាពបាទរួមមកក្រុមការងារ Fox TV និង Fox Media កំពុងតែធ្វើការរៀបការផ្ទាល់បាទជួបប្រិមត្តបាទទស្សនានៅចំណុចទីតាំងបាទនៃកន្លែងកាត់ហែកកន្លែងហ្នឹងតែម្ដងបាទប្រិមត្តបាទប្រិមត្តគឺមេឃបាទកំពុងបន្តការធ្លាក់ភ្លៀងហើយបាទហើយបាទសូមចែករំលែកបន្តផងទៅចូលរួមបាទគ្រប់ច្បាប់បាទចរាចរណ៍បាទរត់គូបាទអរគុណផងដែរបាទប្រិមត្តបាទនេះបាទអីសោះបាទការជួសខ្ញុំបាទថកចេញមកបាទប្រិមត្តនេះបាទអូភ្លៀងបាទប្រិមត្តអរគុណច្រើនមែនទែនបាទចំពោះការតាមដានទស្សនាគ្រប់តួគណៈពេលនេះខ្ញុំបានវាស្នើទៅក្នុងក្រុមការងារក៏សូមមកបញ្ចប់បានការឡាយត្រឹមតែប៉ុណ្ណេះដោយសាររមេកបាទធ្លាក់ភ្លៀងមកប្រហែលនេះភ្លៀងមកហើយបាទអរគុណច្រើនមែនទែនបាទអរគុណច្រើនមែនទែនចំពោះការតាមដានទស្សនាគ្រប់តួបាទគណៈពេលនេះខ្ញុំបានវាស្នើរួមក្នុងក្រុមការងារក៏សូមអរគុណច្រើននិងសូមមកបញ្ចប់បាទនៃការឡាយត្រឹមតែប៉ុណ្ណេះបាទអរគុណច្រើនព័ត៌មានលម្អិតក្រុមការងារធ្វើការអាប់ដេតនៅលើ page របស់ Fox News Media បន្តទៅផងដែរអរគុណច្រើនដល់ការតាមដានទស្សនាគ្រប់តួអរគុណ